ចៅហួយហើយនឹងសង្ចាតើមួយណានេះយើងហៅឆៅគួយឬក៏ហៅបើខ្ញុំហៅហួយខ្មៅប៉ុន្តែរសជាតិរបស់វាម្យ៉ាងម្នាក់ជាមួយនឹងបង្កងសម្រាប់ឆៅគួយហើយជាមួយនឹងបង្អែមបង្កងមែនតែទៅគឺអត្ថប្រយោជន៍វាដូចគ្នាយ៉ាងមានថាផ្ដល់ឲ្យយើងត្រជាក់ខ្នងមានថាញ៉ាំហើយយើងមានអារម្មណ៍ថាយើងត្រជាក់ខ្នងហើយយើងញ៉ាំហើយស្រួលបត់ដៃបត់ជើងដោយសារតែនឹងតែអ្វីបង្កងហើយជាមួយនឹងប្រភេទឆៅគួយយើងប្រើជាប្រភេទចម្រាញ់ចេញពីរុក្ខជាតិពីប្រភេទវល្លិពីប្រភេទដើមដើម្បីយើងយកមកកិនចំបាច់លាយបញ្ចូលគ្នាមិនទេអានេះបច្ចេកទេសខ្ញុំមិនជាច្បាស់ទេក៏ប៉ុន្តែខ្ញុំធ្លាប់ឃើញមានថាគាត់យកវល្លិយកជាតិដើមហើយឬក៏យកជាតិស្លឹកយកមកចំបាច់ឲ្យចេញជាយើងយកជាតិតាយពីជាតិ fiber ពីខាងក្នុងណាហើយយើងយកមកលាយកូរជាមួយទឹកហើយយើងពឹងរងាស់ជាមួយនឹងលើភ្លើងយើងហ្នឹងរហូតដល់វាកករឹងមែនថាទៅមិនមែនថាយើងកូររហូតដល់រឹងទេមានថាយើងកូរឲ្យដល់កម្រិតឆ្អិនល្មមហើយទឹកហ្នឹងត្រូវបានយើងរក្សាទុកមានថាយើងទុកវាប្រហែលជា20មិនដល់24ម៉ោងទេប្រហែលជា6ម៉ោងទៅ2ដល់10ម៉ោងវាអាចថាបើធ្វើពេលល្ងាចពេលផឹកឡើងគឺវារឹងហើយអញ្ចឹងយើងអាចកាត់ធ្វើជាទៅតាមរូបរាងតែយើងចង់បានអញ្ចឹងណាដូចថាឆៅគួយនេះអញ្ចឹងមានថាគេកាត់លក្ខណៈជាស្រវែងហើយតែលក្ខណៈជារលោអញ្ចឹងទៅឬក៏យើងមានកំបិតឬក៏មានរូបរាងផ្សេងយើងអាចកាត់ទៅតាមរូបរាងផ្សេងទៅតាមចំណង់ចំណូលចិត្តឬក៏អ្វីដែលយើងមានស្រាប់ណាឧបករណ៍ថាយើងមានឧបករណ៍ឬក៏កំបិតកាត់ទាំងស្រាប់តែចាំម្ដងទៀតសម្រាប់ខ្ញុំទាំងពីរនេះគឺឆ្ងាញ់គ្នាហៅថាប្រខំវាយើងធ្វើដោយដៃហើយធ្វើដោយធម្មជាតិហើយយើងស្រួលញ៉ាំមានថាសម្រាប់យើងញ៉ាំយើងគិតថាប្រខំវាអាចថាមានផ្ដល់នូវអត្ថប្រយោជន៍ច្រើនតាមរយៈការដែលយើងធ្វើដោយដៃយើងធ្វើដោយប្រើរុក្ខជាតិពិតៗយើងអត់មានប្រើប្រភេទគីមីឬក៏ប្រភេទម្សៅអីដើម្បីយើងកូរដើម្បីធ្វើជាប្រខំនេះហើយបងប្អូនបានញ៉ាំវាប្រចាំណាល្អដូចជំរាបជូនអញ្ចឹងមានថាវាធ្វើឲ្យត្រជាក់ខ្នងហើយទី2ជាងងាយស្រួលបត់ដៃបត់ជើងតែបញ្ជាក់បន្តិចកុំឲ្យបងប្អូនបន្ថែមជាមួយនឹងរសជាតិជាទឹកស្ករឬក៏ជាប្រភេទផ្អែមណាច្រើនខាងពេកកាលណាបើសិនជាយើងញ៉ាំផ្អែមខាងពេកក៏វាប៉ះពាល់ទៅដល់សុខភាពដែរខ្ញុំមិនថាយើងយកកម្រិតសមល្មមហើយយករក្សានៅកម្រិតមួយដែលទី1គឺផ្ដល់នៅឲ្យជារសដល់បង្ហាញយើងហើយទី2គឺផ្ដល់សុខភាពល្អដល់យើងផងដែរអញ្ចឹងសម្រាប់ការញ៉ាំបង្អែមគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយសម្រាប់ខ្ញុំក៏ recommend ទៅអ្នកទាំងគ្នាបើសិនជាអាចមានពេកខ្ញុំជឿថាម្នាក់ច្បាស់ជារវល់ច្រើនរួមនឹងខ្ញុំមានគ្នាដែររវល់ពេលខ្លះទៅយើងរវល់នឹងការងារផ្សេងៗខ្ញុំមិនថាយើងភ្លេចគិតពីការបំពេញនៅអាហារូបត្ថម្ភសម្រាប់ខ្លួនឯងហើយទន្ទឹមនឹងនោះបង្អែមក៏វាជាអាហារូបត្ថម្ភមួយដែលសំខាន់ដែរសម្រាប់សុខភាពហើយសម្រាប់បង្អែមដែលខ្ញុំចង់ recommend គឺទី1គឺបខំហើយទី2គឺឆៅគួយនឹងឯងហើយវាល្អដោយបានជំរាបជូនខាងលើអញ្ចឹងមានន័យថាជាប្រភេទបង្អែមដែលមានជាតិ fiber ឬក៏ជាតិសរសៃខ្លាំងដែលយើងទី1គឺត្រជាក់ខ្នងហើយនិងទី2គឺយើងងាយស្រួលបត់ដៃបត់ជើងអូខេអរគុណច្រើនសម្រាប់វីដេអូនេះហើយជួបគ្នានៅវីដេអូក្រោយបាយបាយសាងមួយត្រូវតែចៅមួយសាងចៅហួយត្រូវតែចៅសង្ចា